Ông quý chó. Ông chúng tôi nhập cả phần to cái tầm nạc này tệ thị xã nạc cả. Đó là cái chuẩn tờ thạm mình vì cả việc ở đây lúc nôn chí. Nó mới mình nó cả phần to cả tăng xâm lượng đau cho phố xã xây. Thank you, Mr. President. Mr. Witness, let me finish this subject about Son Sen and the battlefield. I know you don't accept the testimony of Lak Min, but let me nevertheless tôi chưa giang na có đói là mình khi thà bàn cho lời tôi chưa mùi lốt nô ở quay để còn bàn cho lời bi khai còn lo mà hỏi nó chụp bộ mục ong chụp bộ mục chụp bạc như thế cứ nó ngay chỉ một phê của mùi mê xa màu đọc buôn nó bảo hỏi màu đọc buôn mà phê bằng buôn thưa sân bà lại miên nữa อันឲ្យត្រូវអសតទៅឈ្មោះដែលធ្លាប់ប្រើប្រាស់វាអញ្ចឹងវាអាចមានបញ្ហាឲ្យលោកអាចច្រឡំមនុស្សផ្សេងហើយឈ្មោះពីនអញ្ចឹងដែរហើយម្ដងពិនម្ដងពីនអញ្ចឹងតែប៉ិនឈ្មោះពីនហើយសាក់សីបច្ចៈហើយគឺឈ្មោះពីនអត់ទុំចេញថាប្រញ្ញារងអន្តរជាតិ Mr. President, before we move on to the next subject, I assume counsel was going to actually advise the court of the telegram that he had cited. It should be noted the telegram that he mentioned just before the break, in which Comrade Kin's injured document E3/1117. Let me just make it clear for the record what this telegram says. Comrade Kin has been injured again by the eternal enemy. His vehicle ran over an anti-tank mine laid by the enemy. And then later on it explains Comrade Kin himself was lightly wounded and is able to talk by field telephone. Interestingly too, this telegram is from Son Sen himself. He's using the code number he used while on the battlefield, 47. So this is actually a telegram sent while Son Sen was on the battlefield. And the fact 47, yes. The fact that Comrade Kin was not injured in this incident is also seriously injured is also reflected in a telegram 1 week later, E3/859, which reports that he is still in the battlefield. Mr. President, I don't need to go into the discussion. The reason I was using this telegram because it describes the actual incident, the vehicle running over an anti-tank mine, which is exactly the same thing that Duch had referred to in his own statement. But let me move away from this. I'm sure we will have submissions on this subject. I was referring you to Lak Min, and I said I know you don't acknowledge Lak Min's testimony. However, on the 26th of April 2016, in this court he saw Son Sen 3 or 4 times during the period that he worked as an interrogator, which was 1978. Maybe you can just give a quick reaction, Mr. Witness. សំណួរនេះខ្ញុំសូមបញ្ជាក់អំពីសំណួរចុងម៉ោងចុងពេលរបស់មេធាវីសំណួរចុងពេលរបស់មេធាវីនិយាយថាខែថ្ងៃ 18 ខែមេសា 1978 មានសំសែងបើកវគ្គ
ខុសហើយខុសហើយខុស100ទាំង100ថ្ងៃ17មេសា1978ជាពិធីបុណ្យរំលឹកជ័យជំនះលើរណលថ្ងៃនោះប្លែកពីធម្មតាបងប៉ុលបងប៉ុលទៅធ្វើជាអធិបតីអធិបតីភាពក្នុងពិធីបុណ្យនោះអ្នកដែលចូលរួមពេលនោះមានពនួនបងជួនជឿនបងវ៉ុនហើយនឹងបង្ហែមនោះកាន់ជើងទៅដែរនៅលើវេទិកាកិត្តិយសពេលនោះហើយមុននោះនិចមានការចាប់បងស៊ីជុកជេតនោះនៅពេលនោះហើយមុនដែលខ្ញុំរឿងខែសិកមេសាហ្នឹងឯងដែលខ្ញុំសួរបងថាតើពិភាក្សាចាប់បងជុកជេតហ្នឹងបងប្អូនមានចូលរួមទេនេះបញ្ជាក់ម្ដងទៀតព្រឹត្តិការណ៍វាអញ្ចឹងដូច្នេះគ្មានបងសំសេនណាទៅបើកវគ្គនៅថ្ងៃ18ខែមេសា1978ទេបងសំសេននៅឯសមរភូមិនោះអ្នកដែលនៅលើវេទិកាអធិបតីមានតែបងប៉ុលបងនួនបងវ៉ុនលោកតាជុនជឿនហើយនឹងបងហែមនេះបញ្ជាក់ច្បាស់អញ្ចឹងដូច្នេះតទៅទៀតចូលមកសំណួរអំបញ្ញមិញរបស់មេធាវីកុបេខ្ញុំអត់ឆ្លើយទេចំពោះឡាចមានដែលមកធ្វើសក្ខីកម្មនេះខ្ញុំបដិសេធទួលនីតិរបស់ឡាចមានតាំងពីសម័យសវនាការដេញដោលសំណុំរឿងលេខ001មកខ្ញុំសូមបញ្ចប់Fine, thank you, Mr. Witness. Let me move to my next subject. And that is the evidence that you gave in relation to your overall position in the party's hierarchy. Now, one of your very last WRIs in the case 3 and 4, your testimony on the first of February 2016. រូបពាក្យនេះជាពាក្យដែលបកគមនីកម្ពុជាប្រើមានន័យថាកម្មាភិបាលចាស់មួយរូបចូលបដិវត្តពីមុនមកយូរក៏សំដែរហើយតែมันបានចូលមកឈឹមនឹងគេនៅឡើយអាចទទួលខុសត្រូវត្រឹមមន្ទីរមួយបាននេះកម្មាភិបាលមកឈឹមឯចំណែកអ្នកណាដែលគេចូលមកឈឹមហើយអានឹងគេហៅកម្មាភិបាលមកឈឹមដូចយ៉ាងមិត្តប៉ងដូចយ៉ាងបង្ហែមដូចយ៉ាងពូនួនអីនឹងកំពូលអ្នកដឹកនាំហើយនេះកម្មាភិបាលមកឈឹមអញ្ចឹងមិនតន់បានចូលបាក់អូមិនតន់បានចូលមកឈឹមមានសិទ្ធដឹកនាំត្រឹមមន្ទីរមួយបានDid you at one point in time in an interview with Nate Thayer also call yourself a party member at its lowest level? Thank you.
សាធិការបានឆ្លើយតបអញ្ជើញលោកសាធិការរងអន្តរជាតិ Yes, just two quick points. One, just a request for the references here and document references for the NAEP there. Second, just a housekeeping matter. I think the interview that the council quoted from before, E319.42.3.1, was one of the Duch interviews we had identified in a 87-4 motion. And suggested that they should be admitted during Duch's testimony. I'm going to ask the council to use this as an example. បាទអង្គជំរះសម្រាប់ថាឯកសារនេះគឺឲ្យអង្គជំរះទទួលយកជាឯកសារផុសតាំងចំណែកឯសម្បងហេតុនៃការដែលទទួលយកជាឯកសារនេះជាឯកសារផុសតាំងហ្នឹងអង្គជំរះនឹងចេញទៅពីក្រោយបើសិនបើមានការកត់ទំគល់អំពីថាអង្គជំរះមិនទាន់បានចេញនឹងដែលមេឃរបស់ខ្លួនលើឯកសារនេះទៅនោះអញ្ចឹងគឺលោកមេធាវីអាចឬកភិគីពាក់ព័ន្ធអាចយកឯកសារនេះជាមូលដ្ឋានក្នុងការតាំងសំណួរនេះដោយចំពោះសាក់សីបានហើយThank you, Mr. President. Answering the first question, I'm referring to E3/347, English ERN only, 00002523. So my question again, Mr. Duch, you call yourself a party member at its lowest level. Did you indeed say that? And if yes, what did you mean with that? រឿងខ្ញុំហើយនឹងនេតាយើនេះដូចតែជែកគ្នាបន្តិចណាពីថ្ងៃ29ខែមេសា1999ខ្ញុំទៅនៅមន្ទីរអនសំទោសអូតែលមនោរម្យបាត់ដំបងអ្នកដែលសួរខ្ញុំគឺគ្រីស្ទូសពេស៊ូប្រធានការិយាល័យសិទ្ធិមនុស្សរបស់សហប្រជាជាតិប្រចាំកម្ពុជាអសុំទោសអនុប្រធានកាលនោះប្រធានតូម៉ាស់អាម៉ឺបឺកទីអ្នកសួរគឺគ្រីស្ទូសពេស៊ូដូច្នេះអ្នកដែលនៅអមពេលនោះគឺមានម៉ាដាមូហ្សែលរុតអ៊ីហ្គោមួយហើយអ្នកដែលទៅអមខ្ញុំកំដរអារម្មណ៍ខ្ញុំគឺលោកអ៊ូបៀកណា2នេះមានសត្វអ្នកចេះបារាំងហើយអាហត់អាហេងហំខេងនេះ3ជាអ្នកបកប្រែឯចំណាញ់នៃតៃយកាត់នឹងនោះគាត់ម្នាក់ឯងដូចជាមិនចេះបារាំងនេះចេះអង់គ្លេសហើយមិនចេះខ្មែរទេដូច្នេះរឿងនៃតៃយនេះខ្ញុំនិយាយគ្នាបន្តិចណាវាទៅអីសំឡូតម្ដងយកឯកសារកងគៀនទៅបង្ហាញខ្ញុំហើយស្រាប់តែចេញឯណាអូខែតប៉ៃឡុតដូច្នេះខ្ញុំគិតថាបញ្ហានេះប្រើភាសាបកប្រែមិនច្បាស់ទេចុះខ្ញុំមិនមែនទទួលខុសត្រូវក្នុងក្រសួងមួយទេជាកម្មាភិបាលថ្នាក់ទាបមិនមែនទាបបំផុតទេ
មជ្ឈុំនេះកម្មាភិបាលមជ្ឈុំនេះយើងគិតថាមិនតាន់បានចូលមជ្ឈុំមជ្ឈុំគេក៏ប៉ុណ្ណឹងបើនិយាយពីចំណាស់គាត់សាខ្ញុំជាបកជនម្នាក់ដែលចំណាស់គាត់សាគួសសំដែរដូច្នេះយើងប្រើពាក្យដែលខ្មែរហើយនឹងអង់គ្លេសមិនយល់គ្នាខ្មែររបស់បកកុម្មុយនីសកម្ពុជាគេមានភាសារបស់គេមួយខាងចាប់តាំងដូច្នេះខ្ញុំសូមនិយាយប៉ុណ្ណឹងIt might have been indeed the Peshu interview, but let me move on to my next question. That is also about your position in the hierarchy, or at least how you considered yourself. I've put in a binder for you something your lawyer said on your behalf. It's document E3/7725, English ERN 001445457, Khmer 001454334, French 001454769. It's in the green folder. And now, when some of my cases, it's in the green folder. The other one, long. Some look more. More jump poor by tongue. Look, say. Mr. Witness. Look, say. I have put. More than one folder. It's actually the green folder which is lying there. But some more jump like poor by tongue, curly. Yeah. One try, but I can't choose got him. Nghịch hạp rộng, curly. Yes, so whenever Mr. Witness, I'm going to something you said yourself, I will go to that binder that you have in your hand. In that testimony, or in that statement, one can read that your lawyer called you or said that you had that you were the equivalent of a colonel in the hierarchy. វរៈសណីឯកនឹងបកិតពីឋានានុក្រមនឹង also read that you didn't study with highest ranking cadres but with those មិនបានចូលរួមជាមួយកម្មាធិការទីសោកជាមួយកម្មាធិការទីទេក៏ប៉ុន្តែលោកបានចូលរួមជាមួយថ្នាក់វរៈសណាតូចនិងវរៈសណាធំ something you endorsed that you were quote unquote very distant from those at the high level ខ្ញុំនៅឆ្ងាយពីអ្នកដែលមានឋានៈ Do you remember saying this? បាទកូនក្តីខ្ញុំនៅឆ្ងាយណាស់ពីអ្នកដែលមានឋានៈដែលជាន់ខ្ពស់លោកចាំទេមេធាវីរបស់លោកបានប្រើឃ្លានេះអរគុណជំរាបប្រសាសន៍លោកប្រធានបញ្ហានេះវាជាបញ្ហាហ្វ្រង់ស្វារូក្តីយល់ពាក្យដែលបកកុម្មុយនីសកម្ពុជាប្រើទេដូច្នេះខ្ញុំពេលនេះខ្ញុំសូមនិយាយខ្ញុំអត់ក្បត់នឹងសេចក្តីពិតទេឋានៈខ្ញុំជាលេខាវរៈសេនាធំហើយវរៈសេនាធំឯករាជ្យទៀតបានន័យថាវរៈសេនាធំនោះវាអត់ចំណោះឲ្យកងពលណាមួយទេដូច្នេះវាឋិតនៅក្នុងកម្មាភិបាលមធ្យមវាមិនមែនស្ថិតនៅក្នុងកម្មាភិបាលមជ្ឈិមទេនេះយើងនិយាយពីភាសារឿងស្ដាប់គ្នាមិនបានសួរចុះសួរឡើងនោះគឺរឿងភាសាសរុបមក Well let me interrupt you Mr. Witness it was maybe លោកសាស័យសុំទោសដែលខ្ញុំកាត់បន្លាច់លោកមិនមែនស្រង់ស្វរូទេដែលលើកឡើងគ្នានេះគឺមេតាវីកាសវុទ្ធ
He said that the equivalent of a colonel tha lok nung kư mien chat tok tha mien sak 5 hai no chngai na pi neak dai mien thana khpong khpuoh no ta lok yol srob chmuoy nung samdai robop me tevi ka savot nih te give a reaction to that. Hai ta ta luk men pratakam yang doich mdaich dai chompuh samdai robop kot priep thiep ampi thana robop lok ni sak te ka ban tloy top njei lok song mak la veng. Oui, maître Copé, est-ce que vous pouvez rappeler la date à laquelle ces déclarations étaient faites? Sauf erreur de ma part, il s'agit d'une déclaration qui était dans le cadre d'un débat. Débat concernant la détention provisoire de l'interrogation de la Commission sur le Et alors, I would say in French. It's argued on his behalf. Et alors, M. Copé, il me semble qu'à ce moment-là, nous pouvons sur le fond. C'était un débat qui était lieu sans qu'il y ait de l'information. Et en tout état de cause, je pense qu'il est important de donner ces informations sur le fond de cette question. Merci. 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 Mr. Witness, did your lawyer, Carson Foot, call you a colonel, equivalent of a colonel, and with your endorsement, he said that you were very distant from those at the highest level? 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 អរគុណលោកប្រធានហើយខ្ញុំសូមអនុញ្ញាតជម្រាបបញ្ជាក់លោកមេធាវីកបពេដូចតទៅ កម្មាភិបាលនៅក្នុងបកគុំនេះកម្ពុជាគេមហៅសាក់ 5 សាក់ 6 សាក់ 7 អីទេខ្ញុំជាលេខាវរៈសេនាធំមិនទាន់បានចូលមកឈឹមនឹងគេទេឯចំណែកកម្មាភិបាលកងពលខ្លះដូចបងពីនក៏នៅមិនទាន់បានចូលមកឈឹមគេដែរដូច្នេះវាពីលើវរៈសេនាធំវាមានកងពល កងពលដែលចូលមកឈឹមនៅខាងសេនាធិការមានតែ២រូបទេគឺបងមុតហើយនឹងមិត្តមេតក្រៅពីនោះពេលទៅរៀនគឺរៀនជាមួយគ្នាទាំងអស់ទាំងខ្ញុំទាំងបងពីនទាំងមិត្តណាតទាំងណែមិត្តអឿនមិត្តអីទាំងអស់នឹងរៀនដោយមានសំសេនដឹកនាំខាងសេនាធិការដូច្នេះ នៅពីលើខ្ញុំវាមានកងពលគណៈកម្មាធិការកងពលនេះនៅពីលើនោះទៅទៀតអានឹងបានចូលមកឈឹមហើយ
ដូចមាត់បងហ្នឹងគេនៅក្នុងជំនួយការមជ្ឈិមមាត់មេតក៏នៅជំនួយការមជ្ឈិមពីលើជំនួយការមជ្ឈិមវាមានមជ្ឈិមត្រៀមពីលើមជ្ឈិមត្រៀមវាមានមជ្ឈិមពេញសិទ្ធិហើយវាចូលទៅក្នុងគណៈដឹកនាំដែលគេហៅថា807ហើយនឹងការិយាល័យសំទោសហើយនឹងអចិន្ត្រៃយ៍មជ្ឈិមបកដូច្នេះបើប្រៀបធៀបវានៅពីលើច្រើនណាស់នេះមេធាវីបញ្ជាក់សារៈសំខាន់របស់ខ្ញុំខាងក្នុងបកកុម្មុយនីកម្ពុជាប៉ុណ្ណឹងដូច្នេះគេមេធាវីនឹងក៏គាត់មិនមែនជាបកជនដែរគាត់ប្រៀបធៀបថាស័ក4ស័ក5ស័ក4កន្លះស័ក5ឯប៉ុណ្ណឹងអានឹងជាការប្រៀបធៀបរបស់គាត់តាមពិតខ្ញុំជាលេខាវរៈសេនាធម1នៅពីលើខ្ញុំស័ក្តិដែលអ្នកឋានៈដែលធំជាងខ្ញុំគឺកងពលនឹងខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹងAnd is it correct that you were only were only allowed to study with those at the battalion and regiment level? តើលោកមានត្រូវបានអនុញ្ញាតឲ្យសិក្សាទៅលើកម្រិតកងវរៈសេនាតូចឬក៏កងវរៈសេនាធំអីដែរឬទេ? អរគុណ ក្នុងវរៈសេនាធំរបស់ខ្ញុំវាមានវរៈសេនាតូចវាមានអនុសេនាធំខ្ញុំគ្រប់គ្រងក្នុងក្របខ័ណ្ឌវរៈសេនាធំរបស់ខ្ញុំមិត្តហោអនុលេខាវរៈសេនាធំមិត្តហ៊ុយសមាជិកគណៈកម្មាធិការវរៈសេនាធំដល់ចាំមិត្តហ៊ុយទៅខ្ញុំតម្លើងមិត្តផលឲ្យចូលជាវរៈសេនាធំឯចំណែកវរៈសេនាតូចមិនតាមបានចាត់តាំងទេមានតែអនុសេនាធំទេដូចមិនពេងឯហ្នឹងអនុសេនាធំហឹមហុយនេះអនុសេនាតូចទេដូច្នេះខ្ញុំវរៈសេនាធំនេះវាអត់ទៅឆ្លៀនពៀនវរៈសេនាធំដល់ទីទៀតបានទេវានៅតែក្រុងក្របខ័ណ្ឌស21ប៉ុណ្ណោះLet me see if I can approach it from another direction. Mr. Witness, you compared yourself with someone else. Look, I'm prepared to learn how to know that they manipulated the document E3. That's also a binder. English. តើអ្វីដែលលោកនិយាយខ្ញុំអានជូនលោកនេះត្រឹមត្រូវដែរឬទេអរគុណពីថ្ងៃ17មេសារហូតដល់ថ្ងៃ7មករា1979ខ្ញុំមិនដែលឮឈ្មោះហ៊ុនសែនទេដល់ក្រោយមកក្រោយឆ្នាំ1990ហេមែនទេពេលចាប់ផ្ដើមនេះដូចហ៊ុនសែនក៏ឡើងធ្វើរដ្ឋមន្ត្រីក្រសួងការបរទេសតាប់ចាប់តាំងពី1978 79ពេលហ្នឹងបានខ្ញុំឮឈ្មោះហ្នឹងហើយខ្ញុំសួរគេបន្តិចបានគេថាហ៊ុនសែនមុនគាត់រដ្ឋយួនគាត់មានឋានៈជាលេខាវរៈសេនាធំពីដើមមកគាត់ជាលេខាអនុសេនាវរៈសេនាតូចកងពិសេស
con bị sai nó khăng á, thằng nó kế thống á, đôi mặt hồi sẽ lấy khao để xin ăn tối. Đôi chân bởi dây bị thằng nó để xong sơ bán, bị rương khuôn sai nó bằng nặng. Khâm thắng bởi đã xin ăn thống đôi chân nhà ta. Nhi mên, khâm bệnh thiệp mên, tình chú môi nâng, nì dô rộng trình khám ai bạch cho bọn đi. Let me follow up on this, because in that same statement you said the following. Hun Sen had written on his orders, and was in the order of his quote. តើក្លំសារនៃភាពខុសគ្នានឹងអ្នកលោកថាផ្ទុយគ្នាពីខ្ញុំនឹងមានន័យយ៉ាងម៉េចដែរអរគុណហ៊ុនសែនគាត់មានទាហានមរៈសនាធំបីរបស់គាត់ប្រយុទ្ធនៅព្រំដែនខ្មែរយួនដូច្នេះគាត់ចង់ទៅយួនប្រមាណគីឡូ យើងគិតថាដប់គីឡូទៅចុះដើរប្រមាណម៉ោងដប់គីឡូប្រហែលជាអាចពីរម៉ោងដល់ដល់មកទីហានកំភ្លើងពេញជ្រុងកំភ្លើងគ្រប់ដៃគ្រប់ពេញជ្រុងណាស់ហើយទៅឯងចំណែកខ្ញុំទៅមិនរួចខ្ញុំទៅមិនរួចទីនេះការដែលខ្ញុំលើកឡើងប្រៀបធៀបពីហ៊ុនសែនគាត់រត់ទៅយួនទៅ Well, that brings me to my next subject. Your testimony លោកនិយាយថាយើងស21គេចាត់ទុកថាជាកងកម្លាំងយោធាមួយលោកបាននិយាយថាជាលំអិតអំពីក្លឹបសារជាក់លាក់នៃកងរដ្ឋសនាធំទី21ដែលស្ថិតនៅក្នុងកងបញ្ជាការដ្ឋានអញ្ចឹងខ្ញុំចង់សួរលោកថា21 regiment, 21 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 regiment, 21
Akun. Khnyom som niyei ampi vrasenathom neu knong senatika mechum senatika kong tom mechum neu knong senatika kong tom mechum nih kong aikreich vrasenathom aikreich mien ti 1 so 21 ti 2 vrasenathom kat de bos mot bin ទី3វរសេនាធំរត់រត់ក្រោះបំមិត្តភាពហើយវរសេនាធំកំភ្លឹងធំហើយវរសេនាធំទូរគមនោគមយោធាណាគេកាត់ទទួលខុសត្រូវខាងតេអូអេហ្នឹងអាហ្នឹងគឺច្បាស់អញ្ចឹងយើងខ្ញុំនិយាយទៅ
អ្នកដែលស្គាល់កិច្ចការសេនាធិការគេយល់តែបើប្រៀបធៀបទៅនឹងកងពលរបស់បងពីនគេមានវរៈសេនាធំរបស់គេនៅក្រុមបញ្ជាការរបស់គេអានឹងវាមកផ្នែកទៀតវាមានកងទ័ពប្រយុទ្ធវាមានវរៈសេនាធំថ្មើរជើងអានឹងប្រយុទ្ធហើយឯចំណែកមានវរៈសេនាធំស៊ើបការកងពិសេសមិត្តហោខ្ញុំនេះគេដកចេញពីកងពិសេសរបស់703យកមកដាក់ធ្វើជាអនុប្រធានស21ដូចនេះវាអញ្ចឹងឯចំណែករឿងវរៈសេនាធំរបស់ហ៊ុនសែនឆ្ងាយពីភ្នែកខ្ញុំណាស់ខ្ញុំមិនអធិប្បាយទេសូមអរគុណLet's move away from him. Let's return to what I'm actually trying to get at. In that same interview that I referred to, there's a literal translation of the interview.គឺមានបតិចរិតនៃកិច្ចសម្ភាររបស់លោកនេះដែលខ្ញុំអានជូនដូចតទៅគេសួរលោកថាតើលោកជាជនស៊ីវិលឬក៏ជាយោធាលោកនិយាយថាគេចាត់ទុកថាយើងជាយោធាបាទគេសួរថាអញ្ចឹងយោធាលោកឆ្លើយថាលោកជាយោធាអញ្ចឹងគឺតើចាប់ពីបង្កើតមន្ទីរស21មករហូតដល់ពេលបិទមន្ទីរស21ហ្នឹងវាមិនស21នេះវាតើវាជាមិនមែនជាការត្រឹមត្រូវទេឬក្នុងការនិយាយថាមន្ទីរស21នេះជាអង្គភាពយោធាមួយអរគុណជំរាបប្រសាទលោកប្រធានខ្ញុំសូមបញ្ជាក់ថាពាក្យថាវរៈសេនាធំឯករាជ្យរបស់សេនាធិការនេះវាមាននៃគ្រប់គ្រាន់ថាជាអង្គភាពយោធាទៅហើយទៅងល់អីច្រើនពេកSo you do not dispute that you were a military officer from the very beginning of the beginning of the system, correct? So you do not dispute that you were a military officer from the very beginning of the system, correct? Thank you very much.Now let me...discuss two documents with you. ខ្ញុំសូមវិភាគឯកសារនេះជាមួយលោកម្ដងទៀតឯកសារនេះនៅក្នុងសំណុំឯកសារដែលខ្ញុំផ្ដល់ទៅលោកហើយឯកសារទី1គឺឯកសារ A3/849 Mr. President, English ERN លោកប្រធានអញ្ចឹងសំអង់គ្លេសគឺ00183956ជាភាសាបារាំងគឺ00334 9995ជាភាសាខ្មែរគឺ00005219នៅក្នុងសំណុំឯកសារដែលខ្ញុំផ្ដល់ជូនលោកនេះលោកមានឃើញទេពណ៌ខ្មៅលោក Mr. Witness it's number 4គឺឯកសារទី4នៅក្នុងកម្រងដុំឯកសារហ្នឹងបាទ And maybe we can have it on the screen as wellលោកប្រធានសូមអនុញ្ញាតបញ្ចាំងនៅលើអេក្រង់លោកប្រធានបាទអញ្ចឹងអនុញ្ញាតHere it is on the screen as well. Mr. Witness, this is a document. Look, ឃើញហើយនៅលើអេក្រង់នោះគឺជាឯកសារដែលចុះនៅថ្ងៃទី7មេសាឆ្នាំ1977ដែលមានចំណងជើងថាស្ថិតិកម្លាំងរួមប្រចាំខែ3ឆ្នាំ77នេះជាបញ្ជីអង្គភាពផ្សេងផ្សេងហើយនឹងមន្ទីរយោធាលោកឃើញមាននៅបន្ទាត់ទី13
And there it says that the total number of combatants of Regiment 21 nay công rạ sanh thông 21 nó cứ 2327 nè lục khơng tua lệnh nưng tế lục xạ sấy អរគុណខ្ញុំឃើញ And in the next column it says no ក្នុងកលោនកាត់សម្គាល់មូលវិចារណាគេថាសងកុំទេលេសអេលីម៉ង that refers to មិនគិតតែសមាជិកភាពអញ្ចឹងតើតួលេខនេះគឺប្រហែលជាគឺតួលេខរបស់អ្នកទោសទេក៏ប៉ុន្តែនៅក្នុងខែមីនាឆ្នាំ1977នេះគឺថាចំនួនយុទ្ធជននៅមន្ទីរស21នោះគឺមានចំនួនប្រហែល2327អ្នកហ្នឹងឬក៏យ៉ាងណាអរគុណមិនគិតសមាជិកភាពពីលើកមុនខ្ញុំគិតថាតួលេខនេះសំដៅមិនគិតអ្នកទោសនៅភ្នំពេញតែដល់គិតសពសពទៅអាចមិនគិតដល់សមាជិកភាពអ្នកនៅស្រែទៅវិញទេជាយុតិជនសឹករបស់ខ្ញុំអានឹងមិននឹងទេខ្ញុំអត់បានក្តាប់តួលេខអីនេះច្បាស់លាស់ទេប៉ុន្តែជាង2000ណាកំឡុងហូបដូច្នេះអាចថាគិតពួកស្រែក៏បានតែមិនគិតអ្នកទោសដែលជាប់ជើងទេអ្នកទោសដែលកំពុងសួរហើយនឹងមិនសួរទុកចោលដូច្នេះខ្ញុំគ្រាន់ថានេះវាបង្ហាញអំពីរបបដែលចំណាយទៅលើអ្នកទោសហើយនឹងយុតិជននៅស21ប៉ុណ្ណឹងI'm not sure if I completely follow but ខ្ញុំមិនសូវយល់អ្វីដែលលោកធ្វើតែនិយាយនឹងទេខ្ញុំសូមសួរពីបន្តម្ដងទៀតតើលោកកំពុងតែនិយាយថាចំនួនតួលេខនឹង2327នេះគឺរួមបញ្ចូលទាំងចំនួនអ្នកទោសដែលជាប់ជើងដោយលោកថានឹងដែរឬក៏អត់ទេខ្ញុំមិនច្បាស់ទេដូច្នេះក្នុងនឹងគឺប្រកាសជាចោលណាមួយហ៎មិនគិតសមាជិកភាពពាក្យសមាជិកភាពនឹងទូលាអាចមិនគិតពួកអ្នកយកមកអប់រំនៅស្រែក៏សឹងតែថាបានជាយុទ្ធជនរបស់ខ្ញុំដែលមានសិទ្ធិពេញលេងបរិបោក៏សឹងតែថាបាន2000ផ្លាយអ្នកស្រែធ្វើបិទតែយើងខ្ញុំហៅថាយុទ្ធជនក៏ដោយក៏ប៉ុន្តែមិនមានសិទ្ធិពេញលេងទេយុទ្ធជននៅក្នុងការអប់រំឯចំណែកអ្នកទោសដូច្នេះពាក្យនេះខ្ញុំច្បងច្បល់ហើយនិយាយឲ្យជាក់លាក់យ៉ាងម៉េចខ្ញុំលំបាកនិយាយណាស់ព្រោះពេលនោះខ្ញុំអត់បានគិតដល់ Well let me see if I can assist you by showing you another document which is also in that same binder ហើយខ្ញុំសូមជួយលោកដើម្បីឲ្យឯកសារមួយទៀតនៅក្នុងសំណុំឯកសារលោកបានគឺឯកសារ 3/1136English ERN 00543 5437743 ខ្មែរ00584806 0058 1 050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 8 1
khiêm đo chuôn nó.
Oh, it's not in your binder. I'm just told. Sorry for that. Maybe we can show it on the screen, and then you can have a look on the screen. This is a rice consumption plan for all military divisions. นี่คือជាគម្រោងចំណាយស្រូវនៅក្នុងឆ្នាំ1961សម្រាប់មន្ទីរស២1ផងដែរហើយកាលនោះមានមិត្តសេនហើយមិត្តណាននឹងជាប្រធានហើយនៅបន្ទាត់ទី11បាទលោកចាស់ស្រីសំលោកមើលយើងឃើញថាមានមន្ទីរស២1មាន If you have difficulty reading on the screen, I have a printed copy for you. ខ្ញុំក៏តាមនៅព្រៃសរនោះມັນមានអ្នកទោសច្រើនទេហើយកាលនោះប្រហែលជាមិនទាន់មានផងទេព្រៃសរនេះមិនទាន់មានផងទេអញ្ចឹងខ្ញុំចង់សួរលោកថានៅខែមករាឆ្នាំ1976ហ្នឹងគឺចំនួនបុគ្គលិកនៅមន្ទីរស២1ហ្នឹងគឺមានជាង 2000 អ្នកហ្នឹងមែនឬមិនមែនអរគុណ មេរិកប្រសាសន៍លោកប្រធានរឿងកាត់តាំងរឿងកដាប់កម្លាំងនៅឆ្ងាយពីដៃខ្ញុំច្រើនណាស់ខ្ញុំដូចបញ្ជាក់ហើយមេដឹកនាំទាំងបងសំសេនទាំងពូនួនបង្វឹកខ្ញុំតែក្នុងរឿងចម្លើយសារភាពរបស់ខ្មាំងប៉ុណ្ណោះ ដូច្នេះអារឿងអស់នេះខ្ញុំលំបាកឆ្លើយរបើឆ្លើយទៅក៏ក្នុងឋានៈស្មានមិនច្បាស់ទេគ្រាន់តែបញ្ជាក់ថាស្រូវអង្គដែលហូបចុកប្រេងម៉ាស៊ូតនិយមមកប្រើសម្រាប់ឡានសម្រាប់ម៉ាស៊ីនភ្លើងអីហ្នឹងសេនាធិការគេចេញឲ្យទាំងអស់ទាំងឆ្នាំពេទ្យសេនាធិការគេចេញឲ្យទាំងអស់ ដូច្នេះខ្ញុំសូមបញ្ជាក់ថាខ្ញុំក្តាប់អត់បានទេឆ្ងាយពីដៃខ្ញុំខ្លាំងណាស់ចំនួននោះខ្ញុំអត់បានគិតគូរទេមេពង្វឹកឲ្យខ្ញុំតែត្រឹងរឿងចម្លើយរបស់សារភាពរបស់ខ្មាំងខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹង I'm not sure if I can follow you in this answer. ខ្ញុំដូចជាយល់លោកមិនច្បាស់ទេលោកជាប្រធានកងវរៈសេនាធំ21អញ្ចឹងយ៉ាងហោចណាស់ក៏លោកអាចជម្រាបជូនតុលាការថាតើមានយុទ្ធជនប៉ុន្មានអ្នកនៅក្នុងកងវរៈសេនាធំលោកដែរ ខ្ញុំ សូម រំលឹក បន្តិច កាល ដែល ខ្ញុំ ជួប តុលាការ ដំបូង ខ្ញុំ ឆ្លើយ ជំរាប តុលាការ ថា យុតិជន មក ពី ខាង 703 មក ចូល នៅ ក្នុង ស 21 នេះ មាន ប្រហែល 300 នាក់ ទៅ 600 នាក់ ប៉ុណ្ណឹង ឯ ចំណែក យុតិជន ខ្ញុំ មក ពី អម លាំង 710 នាក់ ដូច្នេះ រឿង ស្ថិតិ ខ្ញុំ អត់ បាន គិត ទេ រឿងហូបចុករឿងអីនេះសេនាធិការគេគិតតួលេខរបស់គេដែលត្រូវចំណាយឲ្យអង្គភាពមួយមួយដូចខ្ញុំសូមបញ្ជាក់ម្ដងទៀតថាខ្ញុំនិយាយអូច្បាស់តែចុះ
tăng vì nơi không nơi thưa anh của thiện mày khai đắp việc là khai đắp nhóm chỗ căn cặp cạch cà chốc đào bờ mồ ai cả xa tam bờ mê thì hiền mê bờ ly mình ray thấm thấm bao lần nào hời đọc nhóm chỗ mà căn cặp cạch cá và chung pê na để mê hái bông son sen cả hái từ nhóm bị nhẹ nản mình đai bong son sen na hái cái na từ mình ai về mình nghe đi ai dòng này con bò sen tiết bong son sen hái bị chung tới từ lịch hai con bò thì được chưa này đọt cày máu đọt nạt chân tới nhóm tới từ mình ai mình hô ớt bàn tới từ mình không thì được chưa này riêng đây sầm khắn quật từ tuột đằng lưỡi cứ nhóm tại vì riêng chậm lại khăng nát đòn na cứ nhóm từ tuột khó trời cày máu dân khơi ai cả sàn nơi sau khăng sinh ra thì cả hỡi từ bị chung riêng thưa sai không ớt tới tiếng mình hôi gì nè từ được chưa này cái ca nâng sung bị chết chung tòa ca thật nhóm ngay bị cai giọt đăng khang chặt tăng anh đi khang này muốn nó bốn muốn khơi ai cả xa nè ai cả xa để xin ăn cái thì ca cái thơ nó cầm răng hôm mình kết smart speed ấy nữa không nói là kết thật bấm rồi bấy ao con tôm một không bấm mũi bấm bấy tập bấm mũi rồi nhẹ bằng nóng không ăn bằng kết thì ní sờ khay bạn năng không làm bại cho lời so let me get this sum nu hello khi nhom sum sum khai lang vinh chẳng lúc chia phát hiện mình thì là con vật sanh thông sòm phai mùi ai cả sản những cái exam tam trâu hay lúc này dây tha lúc mình chụp bạc vì tua lê thế lúc mình đăng tha mình đưa chiêng pi pon nè nơi con ông con vệ sinh nào thông luôn mình đăng tha phụ nè tầng ngọn nó kia thư ấy thì lúc dây chăng rứa có dòng mạch chỉ mới được sáng lúc bật thiên khiếm ban bật chạy hơi bật chạy giết hô hại à so mà phi mũi ní đầm lấy chạy ông gặp hiếp bằng mặt mà tì tăng không kháng nâng xua chùm lại nhẹ tốt nâng mình đi bếp tạc khám ai rồi đọc ra máu kế mà bắt tí tăng nơi phân bình mùi tiệt được chứ này rương ra tầng ổng kia tầm nào cả là hốt hô hai bọc kì việc cần đá khai đắp bàn khâm chôl tờ cả nó xâm khắn cứ khâm xua khuôn ai phóng hay nâng bừng riêng cả mà bị bạp dành tiết hỏi xua tầm lại phóng ní phía là cách để mê bọc của là ảo đòi chông một dốc cắt đọt nạt tớ nạt miền sức chôl máu đọc sài bằng hai cả nghĩa nơi xóa mà phình mùi ní tầm nào bị vọt ai dầm này nhóm chia lệ kha của vệ sinh nào thông nâng mến có bọn đẹp bắt chưa tục chất lời càng nghe rồi bọc sống ở sống kết cú tại ông bí đứng chậm lại khả ai dầm này cách cao đầu tiên chết kế rốt rốt bọc kì kháng cách tăng kháng hộp chọc ấy vì mình dần ta cá bọc kì không ớt ban kết đầu đường nồng đi hai mấy có mình đã ban hay không như tới bị chung rừng sài rừng lật sơn gì na ai cái sao để nơi sau nó bị chả bèo bị chung rừng sài rừng sơn mất hồi đặt mất hồi từ bình thì ăn men mất hố ăn men nhom let me move to another document Mr. Witness that is think, in your binder it's E3/1585 គឺ ជា បញ្ជី អ្នក ចូល រួម ការ រៀន សូត្រ វគ្គ ទី 1 លើក ទី 1 គឺ អាន ជា ភាសា អង់គ្លេស គឺ 0089576949 ជា ភាសា ខ្មែរ 00095532 ជា ភាសា បារាំង គឺ 00611636 នៅ ក្នុង សំណុំ រឿង ក្នុង សំណុំ ឯកសារ របស់ លោក នឹង គឺ ជា ឯកសារ លេខ រៀង ទី 11 លោក សាស្ត្រី បញ្ជី នឹង មាន ចំណង ជើង ថា តារាង ស្ថិតិ on
The participants of this first general staff training, Division 310, Division 450. You and Hor and Hui and others were listed as participants coming from Office 62. អរគុណមន្ត្រី សម្បត្តិឬឯកសារដែលខ្ញុំសរសេរទៅជូនបងសុនសេនខ្ញុំដាក់គោរពជូនបង 5 គេបញ្ចូលលោកនោះទៅជាសមាជិកនៃមន្ទីរ62ដែលជាសេនាធិការដែរនេះអរគុណកាលណាហើយខ្ញុំទៅរៀនដែលខ្ញុំទៅផ្ទាល់ខ្លួនជាមួយនឹងបងសំសេននោះខ្ញុំទៅក្នុងនាមមន្ទីរស21ដាច់ដែលឡែកទៅឯកាលណាហើយមក ពេលដែលរៀនសូត្រជាមួយអ្នកផ្សេងទៀតពាក់ពិតពិសេសប្រហែលមិត្តឆនមិត្តសោមគេនៅពេលដែលមិត្តសោមអូទិសនាមជូនកម្មាភិបាលថ្នាក់ក្រោមគេឲ្យមិត្តណែដាក់ឈ្មោះស21នឹងមិនឲ្យដាក់ឈ្មោះស21ទេឲ្យដាក់ថាមន្ទីរ62 But my point is whether S21 was part of the general staff office. Let me try differently, Mr. Witt. /15 in your binder. S21 to S21 Mean Manuja Chiran and
Cadres from S21 who were arrested, were considered prisoners from the general staff office. It's a document number 15 in your binder. E3/2028 So, Mr. Witness, prisoners who worked for S21 in July 78 were considered prisoners from the general staff office. មន្ទីរសេនាធិការនេះលោកខ្ញុំនិយាយវិញមកហើយគឺសម្ដៅមន្ទីរខាងភស្តុភារមន្ទីរ 63អហុក 2នេះបើសិននិយាយចំក៏ប៉ុន្តែអ្នកទោសដែលចាប់មកនេះអាចមកពីខាងភស្តុភារច្រើនជាងអាចមកពីខាងភស្តុភារច្រើនជាងបើនិយាយអំពីមន្ទីរភស្តុភារអីនេះវាចំណុះផ្ទាល់ឲ្យគណៈកម្មាធិការសេនាធិការវាចំណុះផ្ទាល់ឲ្យគណៈកម្មាធិការសេនាធិការឯងចំណៃសម 21 វាអត់ចំណុះឲ្យគណៈកម្មាធិការសេនាធិការទេណាសំខាន់គឺចម្លើយខ្មាំងចំណុះឲ្យ 800 ចិត្ត
មន្ទីរភ័ស្តុភារសេនាធិការជាអ្នកសម្រេចឈឺរត់ទៅរំបែតក៏អាស21នេះវាស្ថិតនៅក្នុងចំណុះសេនាធិការដោយឡែកតែមួយទេគឺរឿងចម្លើយខ្មាំងលេខខាស21វាទៅឯ807តែវាទៅដូច្នេះវាវិញអញ្ចឹងវាការចាត់តាំងគឺវិញអញ្ចឹងមានហើយដែលគេហៅថាស21វាជាវរសេនាធំឯករាជ្យវាជារាជវរសេនាធំមែនស៊ីចុករបបហូបចុកផ្ោះភៀសេនាធិការសម្រេចឯកសារផ្ដល់ឲ្យក៏ផ្ោះខាងសេនាធិការសម្រេចដោយឡែកតែអារឿងចម្លើយសារភាពទៅខ្មាំងលេខខាស21វាទៅ807តាវាហ្នឹងនេះគឺបញ្ជាក់ប៉ុណ្ណឹងបាទអរគុណអរគុណលោកសកស្រីកន្លែងដល់ពេលសម្រាប់ហើយត្រង់ហើយអង្គជំរះប្រកាសសម្រាប់ចាប់ពីពេលនេះទៅទៅរហូតដល់ម៉ោង1កន្លះរសៀលនេះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសកម្មភាពហើយប្រកបឲ្យអនុរិយអមទីគុំខាំងនាំខ្លួនលោកខឿនសំផនហើយនិងលោកកង្កៀវហ្នឹងដូចទៅកាន់បន្ទប់រំចាំខាងក្រោមសាធារណការនេះនឹងប្រកបឲ្យនាំខ្លួនលោកខឿនសំផនត្រឡប់ចូលរួមសកម្មភាពនៅក្នុងបន្ទប់សកម្មភាពនេះវិញនៅរសៀលនេះបានមុនម៉ោង1កន្លះហើយដូចវិញខ្ញុំអោយនាំខ្លួនគាត់មកកាន់កន្លែងផ្ដោតសកម្មក្នុងបន្ទប់ធម្មការនេះលើនៅវេលាម៉ោង1កន្លះសម្រាប់ចុះសូមអញ្ជើញកលចុះ